ក្របសទទស្សនវិកជនដែលកំពុងតាមដានទស្សនៈការផ្សាយព័ត៌មានថ្មីពីកូជូប៉ូអាយឧត្តមទេពនិថាអគ្គលេខាធិការកូជូប៉ូបានណែនាំដល់ភ្នាក់ងារពាក្យពន់ទាំងអស់ជាពិសេសមន្ត្រីបោះឆ្នោតត្រូវបន្តកោរុបឲខានតែបាននូវច្បាប់ប័ត្របញ្ជានិងនីតិវិធីរួមនឹងលិខិតបົດកថាខណ្ឌកត្យុទ្ធផ្សេងទៀតដែលពាក់ព័ន្ធនឹងការបោះឆ្នោតដើម្បីធានាឲ្យការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2022នេះទទួលបានជោគជ័យ នៅរសៀលថ្ងៃទី7ខែកញ្ញាឆ្នាំ2022គណៈកម្មាធិការជាដីបចាំការបោះឆ្នោតបានបិទវគ្គបណ្ដុះបណ្ដាលស្តីពីការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2022ជូនដល់ប្រធានអនុប្រធាននិងអ្នកបច្ចេកទេសកុំព្យូទ័រនៃលេខាធិការដ្ឋានរដ្ឋនីតិខ័ណ្ឌរៀបចំការបោះឆ្នោតតំណាងគណៈបកនយោបាយសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលក្រៅមាតុបតីភាពអាយុដាំទេពនីថាអគ្គលេខាធិការកោចបោ ក្នុងពិធីបិទវគ្គបណ្តុះបណ្តាលនេះឯកឧត្តមទេពនិថាបានថ្លែងកតសរសើរនិងវីដំណ័យខ្ពស់ចំពោះអគ្គនាយកដ្ឋាននិងអង្គភាពជំនាញគ្រូឧទ្ទេសនិងសិកាកម្មទាំងអស់ ដែលបានសហការនឹងចូលរួមយ៉ាងសកម្មធ្វើឲ្យដំណើរការវេបណ្ដោះមិនដាលរយៈពេល3ថ្ងៃនេះប្រព្រឹត្តទៅដោយរលូនស្របតាមផែនការនិងប្រតិទិនដែលបានកំណត់អយុធនបានបញ្ជាក់ថាផ្អែកតាមប្រព័ន្ធបញ្ជីបោះឆ្នោតអចិន្ត្រៃយ៍បញ្ជីបោះឆ្នោតត្រូវបានរៀបចំនិងផ្ដល់សុពលភាពជាបញ្ជីបោះឆ្នោតផ្លូវការបន្តមកត្រូវរិះសាទុកជាអចិន្ត្រៃយ៍នៅសាលាឃុំសង្កាត់ឲ្យត្រូវបានធ្វើបច្ចុប្បន្នភាពជារៀងរាល់ឆ្នាំ ដើម្បីឲ្យបញ្ជីបោះឆ្នោតនេះធានាបាននូវភាពពេញលិញត្រឹមត្រូវនិងមានបច្ចប្បន្នភាពសម្រាប់បម្រើឲ្យការបោះឆ្នោតជាសកលអនុលោមតាមច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រជាធរមានការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតនិងការបដិសពលភាពលើបញ្ជីបោះឆ្នោតត្រូវចាប់ផ្ដើមពីថ្ងៃទី1ខែឧសភាដល់ថ្ងៃទី31ខែកក្កដាជារៀងរាល់ឆ្នាំលើកលែងតែឆ្នាំដែលមានរៀបចំការបោះឆ្នោតជាសកលដែលគ.ចបអមានសិទ្ធិសម្រេច កាលបរិច្ឆេទផ្សេងពីនេះបានចែកស្ដែងការពិនិត្យបញ្ជីឈ្មោះក្នុងការចុះឈ្មោះបោះឆ្នោតឆ្នាំ2022នេះគឺសម្រាប់រៀបចំបញ្ជីបោះឆ្នោតបម្រើឲ្យការបោះឆ្នោតជាសកលដើម្បីឆ្ល tang តំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023ដោយនេះកូចមបបានកំណត់កាលបរិច្ឆេទចាប់ផ្ដើមពីថ្ងៃទី20ខែតុលាឆ្នាំ2022និងបញ្ចប់នៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2023ហើយការពិនិត្យបញ្ជីឈ្មោះក្នុងការចុះឈ្មោះបោះឆ្នោតនៅតាមឃុំសង្កាត់ គឺមានរយៈពេល50ថ្ងៃដោយចាប់ផ្ដើមពីថ្ងៃទី20ខែតុលារហូតដល់ថ្ងៃទី8ខែធ្នូឆ្នាំ2022ឆ្លៀតក្នុងឱកាសនេះអ ᱭ ម្ដងអគ្គលេខាធិការកោចជបក៏បានណែនាំដល់ភិក្ខីពពាន់ទាំងអស់ជាពិសេសមន្ត្រីបัឆណោតត្រូវបន្តគោរពឲ្យខាងតៃបាននៅច្បាប់ប័ណ្ណបញ្ជានិងនីតិវិធីរួមនឹងលិខិតបទដ្ឋានកត្យុទ្ធផ្សេងទៀតដែលពពាន់នឹងការបัឆណោតដើម្បីធានាឲ្យការពិនិត្យបញ្ជីឈ្មោះ នឹងការចុះឈ្មោះបោះឆ្នោតឆ្នាំ2022នេះទទួលបានជោគជ័យបន្ទាប់ពីវគ្គមនុស្សម្ដងនេះទៅសូមលេខាធិការដ្ឋានរៀបចំការបោះឆ្នោតគ្រប់នីតិខែតទាំងអស់ត្រៀមរៀបចំសម្ភារៈឧបត្ថម្ភនិងត្រៀមលក្ខណៈដើម្បីធ្វើការបន្តម្ដងបន្តដល់មន្ត្រីលេខាធិការដ្ឋានក្រមចុះឈ្មោះបោះឆ្នោតនិងពាក់គីពាក់ប៉ុនផ្សេងទៀតក្នុងក្របខ័ណ្ឌនីតិខែតរបស់ខ្លួនស្របតាមផែនការនិងប្រតិទិនដែលបានកំណត់ និងតាមគោលការណ៍ណែនាំរបស់គិជបោព្រមទាំងគ្រប់ឲ្យបានខ្ជាប់ខ្ជួនវិធីនានា3ការពីនិង3គុំដើម្បីបងការទប់ស្កាត់ការឆ្លងរីលដាលនៃជំងឺកូវីដ19ទន្ទឹមនេះខ្ញុំសូមស្នើឲ្យទីគីពពន់មេត្តាជួយផ្សព្វផ្សាយបន្ត ដើម្បីអប់រំដល់សាធារណជនអំពីការពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះបោះឆ្នោតព្រមទាំងចូលរួមសហការអនុវត្តតាមទួលនីតិនិងភារកិច្ចរៀងៗខ្លួនតាមកូដការណែនាំរបស់កោជបសម្ដៅធានាឲ្យការពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះអស្ចារ្យឆ្នាំ2022សម្រាប់បានជោគជ័យប្រកបដោយបរិយាកាសសន្តិសុខសวัสดิភាពនិងសម្ដាប់របរស្របតាមច្បាប់បទបញ្ជានីតិវិធីនិងលិខិតបទឋានគតិយុត្តជាធរមាន សពំជំរាបជូនថាវេបមិនដោះមិនដានេះរៀបចំឡើងរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី5ដល់ថ្ងៃទី7ខែកញ្ញាឆ្នាំ2022នៅទីស្តីការកោជបោដោយមានការចូលរួមពីសំណាក់ប្រធានអនុប្រធាននិងអ្នកបច្ចេកទេសកុំព្យូទ័រនៃលេខាធិការដ្ឋានរដ្ឋាភិបាលខេត្តរៀបចំការបោះឆ្នោតតំណាងគណៈបកនយោបាយសមាគមនិងអង្គការមិនមែនរដ្ឋាភិបាល តំណែងអគ្គលេខាធិការដ្ឋានក្រមព្រឹក្សាធម្មនុញ្ញអគ្គនាយកដ្ឋានរដ្ឋបាលនៃក្រសួងមហាផ្ទៃនិងក្រសួងយុติធ្ធិពរសរុបចំនួនប្រមាណ140នាក់ទស្សនកិច្ចជនជាទីគោរពកម្មវិធីព័ត៌មានថ្មីពីកោចបោបានឈានដល់ទីបញ្ចប់នៅពេលនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណសូមជម្រាបលា